អើយស្អប់ការរងចាំមែនតើឃើញ poster បងទីផុសពីព្រឹត្តិការណ៍ចំណាងឆ្នាំងយៈនឹងឃ្លានឡើងញ័រសាច់ហ្មងអើយគាត់តែឃើញក៏ចង់ដឹងថារសជាតិចំណាងឆ្ងាញ់ប៉ុណ្ណាដែរផងបានទេដាក់មុនប្រើដែរអើយចឹងអីវ៉ាន់ណាអឺអូយយើងស្ទើហិលតិចអានេះគេហៅបក្រាវបុកបាទ ឃើញឃើញមាត់ខ្ញុំញ៉ាំអញ្ចឹងឆ្ងាញ់អត់ហើយរៀងហិលហិលអញ្ចឹងណាត្រូវជាមួយទឹកទឹកតែនេះគឺទឹកតែស្លឹកតយឆ្ងាញ់ហើយឈ្ងុយទៀតអូ OK ហ្នឹងហើយទាំងអស់គ្នាសម្រាប់អ្នកទាំងអស់គ្នាដែលចង់ដឹងថាចំណាងធ្វើពីអីផ្សំអីខ្លះរសជាតិយ៉ាងម៉េចអញ្ចឹងអ្នកទាំងអស់គ្នាអាចលក់ផ្ទាល់ទីតាំងវងមូលដំរីនៃខេត្តរតនគិរីរបស់យើងផងដែរហើយកុំភ្លេចចូលរួមទាំងអស់គ្នានាំមិត្តភ័ក្តិបងប្អូនមកញ៉ាំទាំងអស់គ្នាថតរូបលេងកម្សាន្តទាំងអស់គ្នាដើម្បីទេសចរយើងទាំងអស់គ្នាក្នុងរដូវកាល Green Season បាទ bye bye.